ខ្ញុំឃើញ comment មួយរបស់បងស្រីម្នាក់គាត់ទៅសេគាត់ថាព្រះមានពីរនៅក្នុងព្រះពុទ្ធសាសនាព្រះគឺមានតែមួយព្រះអង្គទេព្រះនាមសមណគោតមហើយព្រះពុទ្ធនៅក្នុងពុទ្ធសាសនាខ្ញុំកណាបញ្ជាក់ព្រះពុទ្ធគឺជាមនុស្សហើយព្រះពុទ្ធមានតែមួយអង្គគត់នៅក្នុងលោកនេះហើយទាំង3គេហៅថាចាប់ពីឋានមនុស្សបើយើងនិយាយឋានមនុស្សទេវតាទេវលោកព្រហ្មលោកអីហ្នឹងគឺមានតែមួយអង្គទេពីព្រោះហេតុអីនៅក្នុងគម្ពីរបត្រៃបិដកបងប្អូនអាចពិនិត្យអាចសិក្សាតាមគម្ពីរបត្រៃបិដកយើងហើយនៅក្នុងเพจខ្ញុំប្រកាសណានេះខ្ញុំឃើញเพจweb 5000គាត់មាន scan ព្យាយាម scan ហើយក៏ដូចជានឹងឲ្យមានព្យាយាម scan ដាក់ចូលទៅក្នុងเพจហ្នឹងហើយនឹងមានសភៅសិក្សារៀនសូត្រឲ្យបានច្រើនជាងនេះបន្តិចព្រះពុទ្ធមានតែមួយអង្គហើយព្រះនាមសមណគោតមព្រះពុទ្ធគឺជាមនុស្សហេតុអីចំណុចនេះលោកយាយលោកតាបងប្អូនពុទ្ធបរិស័ទមើលពួកមនុស្សយើងដែលច្រើនតែងតែបន់ព្រះសម្ពះទេវតាហើយមួយទៀតខ្ញុំប្រកាសណានេះខ្ញុំចង់បញ្ជាក់ព្រះពុទ្ធសាសនាគឺជាសាសនាវិទ្យាសាស្ត្រមិនមែនតាក់តងជាមួយអតីតទេពជាមួយនេះទេយើងមើលទៅលើទ្រឹស្ដីយើងពិចារណាទៅលើទ្រឹស្ដីខាងផ្នែកអ្នកសិក្សាស្រាវជ្រាវអ្នកដែលរៀនសូត្រសិក្សាស្រាវជ្រាវនៅលោកខាងលិចនិយាយទៅអ្នករៀនអ្នកដែលមានការសិក្សាស្រាវជ្រាវភាគច្រើនគឺគេកាន់ពុទ្ធសាសនាសូម្បីតែតាមអ្វីដែលខ្ញុំប្រកាសណានេះខ្ញុំដឹងអ្នកបង្កើតទូរស័ព្ទពពក Apple នេះក៏ជាអ្នកកាន់ពុទ្ធសាសនាដែរគឺគាត់ប្រកាសខ្លួនគាត់អញ្ចឹងគឺជាសាសនារបស់វិទ្យាសាស្ត្រហើយមួយទៀតការសិក្សារៀនសូត្រតាំងពីសមថវិបស្សនាឬក៏ទ្រឹស្ដីទាំងឡាយជាពិសេសចូលដល់សមថវិបស្សនាមានរូបព្រះអភិធម្មទាំង28អីហ្នឹងនៅក្នុងវិទ្យាសាស្ត្រខាងផ្នែក8គេបណិតដូចចក្ខុវិញ្ញាណរូបកលបៈអីហ្នឹងតរតែគេហៅថាគ្រឿងបច្ចេកវិទ្យានឹងទំនើបណាស់តែអាចមើលបានតែសម្រាប់អ្នកសិក្សាវិបស្សនាគឺអាចបណិតបានដោយចិត្តអានឹងតាមការសិក្សារបស់ខ្ញុំប្រកាសណានខ្ញុំមួយទៀតយើងសិក្សាទៅតាមទ្រឹស្ដីជួនពេលខ្លះអ្នកខ្លះក៏ថាមើលមិនឃើញអាចមិនជឿអីចឹងណាយើងមានពិសោធន៍ច្រើននៅក្នុងពុទ្ធសាសនាការពិតជាក់ស្ដែងច្រើនដែលយើងអាចដកពិសោធន៍ពួកខ្ញុំប្រកាសណានខ្ញុំផ្ទាល់ជាមនុស្សចូលចិត្តដកពិសោធន៍ហើយមើលឆ្ងល់វាអញ្ចឹងមែនដែរឬក៏អត់ហើយព្រះអង្គក៏បានត្រាស់ដែរមុននឹងជឿឲ្យគិតឲ្យបានច្បាស់មិនមែនឲ្យចេះតែជឿទេយើងពិនិត្យមើលទៅតាមទ្រឹស្ដីខ្ញុំប្រកាសណានេះខ្ញុំចង់និយាយតកតងទៅនឹងសេចក្តីទុក្ខលំបាកទុក្ខព្រួយរបស់មនុស្សគ្រប់គ្នាមិនមែនជនជាតិអាកាំងទុក្ខព្រួយពិបាកចិត្តនឹងបែបផ្សេងទេគាត់ថារបៀបទុក្ខព្រួយនោះវាមានលក្ខណៈខុសៗគ្នាប៉ុន្តែខ្ញុំប្រកាសណានេះខ្ញុំចង់និយាយថាលំបាកចិត្តពិបាកចិត្តដូចគ្នាមនុស្សកបិតមកថាវះសាច់នេះគឺវាចេញឈាមដូចគ្នាហើយមួយទៀតតកតងទៅនឹងការឆ្លងតលេសម្រាប់កូនមនុស្សស្រីធម្មជាតិនៅលើពិភពលោកទាំងអស់មនុស្សស្រីជាអ្នកពពោះហើយព្រះអង្គត្រាស់ទុកលំបាករបស់មនុស្សស្រីមាន5យ៉ាងហ្នឹងគឺការពពោះនឹង1ការវត្តនៃរដូវរបស់មនុស្សស្រីដែលថាមានការលំបាកអាចមានអ្នកខ្លះអាចតទៅឈឺទៅស្លាប់គឺស្ត្រីខ្លះគឺពិបាកមែនតើនេះគឺជាទុក្ខលំបាករបស់ស្ត្រីសួរថាព្រះអង្គប្រាប់រឿងនឹងដោយសារព្រះអង្គបញ្ញត្តិឬមួយក៏យ៉ាងម៉េចវាជាច្បាប់ធម្មជាតិ
ព្រះអង្គប្រាប់ពីធម្មជាតិហ្នឹងវាមានបញ្ហាអញ្ចឹងខ្ញុំកណាលើកពីទុក្ខលំបាករបស់ស្ត្រីហ្នឹងមួយមាន5យ៉ាងនៅក្នុងហ្នឹងមានទុក្ខលំបាកតាក់ទងទៅនឹងការជាច្បាប់ធម្មជាតិការមកមករដូវរបស់ស្ត្រីហ្នឹងដែលមានការទុក្ខលំបាកសួរថាស្ត្រីអឺរ៉ុបពិបាកអញ្ចឹងអត់ស្ត្រីអឺរ៉ុបក៏មានអាហ្នឹងស្ត្រីខ្មែរក៏មានអាហ្នឹងស្ត្រីណាក៏ដោយឲ្យកើតជាមនុស្សគឺមានអាហ្នឹងទាំងអស់រហូតទៅដល់សត្វដេរឆាននិយាយមែនតែរហូតទៅដល់សត្វដេរឆានក៏មានដែរព្រោះអាហ្នឹងគឺជាចង់និយាយថាបានចង់និយាយថាស្ត្រីមានរដូវហ្នឹងទៅមានកូននេះគឺជាច្បាប់ធម្មជាតិព្រះអង្គប្រាប់នេះគឺជាទុក្ខលំបាករបស់មនុស្សស្រីទូទៅប៉ុន្តែបើអត់មានទេក៏មនុស្សស្រីទូទៅនឹងលំបាកឈឺច្រើនពិបាកក្នុងខ្លួនអាហ្នឹងក៏អញ្ចឹងដែរសរុបទៅខ្ញុំប្រកាសថាខ្ញុំចង់លំបាកថាព្រះចង់បញ្ជាក់ថាព្រះពុទ្ធមានតែមួយទ្រឹស្ដីរបស់ព្រះអង្គគឺមានតែមួយអត់មានកែប្រែអីទេចឹងសូមសិក្សារៀនសូត្រឲ្យបានច្បាស់ពីព្រោះសម័យបច្ចុប្បន្ននេះមានមនុស្សនៅមានការយល់ច្រឡំច្រើនអត់មានពពុទ្ធនៅស្រុកខ្មែរចេះពពុទ្ធនៅឥណ្ឌាចេះព្រះពុទ្ធនៅហុងកុងចេះអត់ទេព្រះពុទ្ធមានតែមួយទ្រឹស្ដីរបស់ព្រះអង្គមានតែមួយឲ្យតែជាអ្នកកាន់ព្រះពុទ្ធសាសនាហើយកម្ពីបត្រៃបេដក110ក្បាលនៅក្នុងស្រុកខ្មែរនៅអាកាំងហ្នឹងក៏អញ្ចឹងអញពួកខ្ញុំឃើញនៅស្រីលង្កាក៏អញ្ចឹងនៅភូមាក៏អញ្ចឹងដូចគ្នាអត់មានកែប្រែទេនឹងបច្ចៈមានសំណួរអីអាចសួរនាំខ្ញុំប្រកាសណានេះខ្ញុំបានហើយសូមឲ្យបងអូនស្រីឬក៏បងស្រីមេត្តាសិក្សាបន្ថែមតាក់ទងទៅនឹងព្រះពុទ្ធសាសនា